នេះមកបង្ហាញបងប្អូនពីរ៉ាប់ដែលខ្ញុំធ្វើជ្រក់ហ្នឹងណា។ ឥឡូវខ្ញុំបានញ៉ាំហើយ ខ្ញុំសាកញ៉ាំរ៉ាប់ហ្នឹងជាមួយនឹងសាច់ជ្រូកនេះ ជាមួយនឹងនេះណា ឆ្ងាញ់។ និយាយទៅមានតែរ៉ាប់ហ្នឹងឯងដែលខ្ញុំញ៉ាំ ដែលខ្ញុំចូលចិត្តញ៉ាំ ដោយសារវាដូចជ្រក់ស្ពៃយើង ជ្រក់ស្ពៃខ្មៅយើងអី ជ្រក់ស្ពៃចកោះយើងណា អាពេលទៅវាចេញផ្កា គេយកមកជ្រក់ ហើយនឹងដូចស្លឹកចៃថាវ នៅពេលដែលបងប្អូនគាត់យកមកជ្រក់ហ្នឹង អាហ្នឹងខ្ញុំញ៉ាំច្រើនជាងគេពេលដែលខ្ញុំនៅខ្មែរហ្នឹងណា។ ដល់ពេលចឹងខ្ញុំគិតថារសជាតិហ្នឹងគឺដូចគ្នា ហើយនឹងជ្រក់មមាញដែរ តែជ្រក់មមាញខ្ញុំញ៉ាំបានតិចតិចអញ្ចឹងខ្ញុំអត់សូវនេះទេបដូចទេ តែបើជ្រក់អីផ្សេងផ្សេង អាហ្នឹងខ្ញុំភាសាញ៉ាំ អញ្ចឹងខ្ញុំបដូចវាបានអញ្ចឹងណា។ ហើយបើជ្រក់ផ្កាមួយទៀតដែលធំដូចខ្ទឹមខ្ទឹមហ្នឹង អាហ្នឹងវានៅហាងហើយនឹងកពុល ដល់ពេលអញ្ចឹងខ្ញុំអត់ទាន់ញ៉ាំទេ។ និយាយទៅពីរកែវហ្នឹងខ្ញុំញ៉ាំអស់មួយកែវហើយ នៅសល់តែមួយកែវទៀត ខ្ញុំដាក់ចូលក្នុងទូផ្លាសេកក ហើយមួយទៀតខ្ញុំទុកញ៉ាំអញ្ចឹងណា។